Bye. មានសួរសួស្តីប្រិមត្តទាំងឡាយទៅជាទាំងឆ្ងាយទៅថ្មីទាំងចាថ្ងៃនេះដែរអេមីថានេះបានលើកយករឿងមួយដែលមានចំណងជើងថា The Story of an Introvert Crush ចូលមកសម្រាប់ចែកជូនប្រិយមិត្តសាច់រឿងគឺបាននិយាយពីនារី Introvert ម្នាក់ដោយនាងបានលួចក្រាស់ទៅលើសិស្សគ្នាឯងប៉ុន្តែនាងមិនហ៊ានសារភាពស្នេហ៍ឡើយតែនិយាយជាមួយគេនាងពិបាកនិយាយសឹងអីទៅហើយនឹងហើយចូលតែតម្រាំសារភាពស្នេហ៍ទៀតនោះនារីម្នាក់នឹងគឺពិបាកគូនឹងដប់ហើយចំពោះរាល់ថ្ងៃនេះនារីម្នាក់នឹងក៏មានមិត្តម្នាក់ដែលរាប់បានត្រូវគ្នាខ្លាំងណាស់តែសយអីមិត្តរបស់នាងក៏បានក្រាស់ទៅលើក្រាស់របស់នាងដែរគិតអ្មីអាម៉ាទេដល់ពេលអញ្ចឹងដូចនេះហើយចូលមកតាមដានទស្សនាជុំម្នាក់មីថានីទាំងអស់គ្នាពីដំបូងឡើយយើងបានឃើញសិស្សស្រីម្នាក់នាងគឺជាមនុស្សស្រី introvert នឹងឯងដែលនាងមានឈ្មោះថាសង្ហីសង្ហីនឹងនិយាយពីខ្លាចប្រុសនោះឲ្យតាកន្លែងណាដែលមានមនុស្សប្រុសច្រើនអីហ្នឹងដឹងតែនាងដែរគេចៃប៉ុន្តែនៅថ្ងៃនេះក៏ស្រាប់តែមានសិស្សប្រុសម្នាក់ហ្នឹងបានហៅឈ្មោះរបស់នាងពួកគេទាំងពីរគឺជាសិស្សរៀននៅអនុវិទ្យាល័យដូចគ្នាដោយសិស្សប្រុសម្នាក់នោះគេមានឈ្មោះថាសុងហុនក៏បានហៅឲ្យសង្ហីនឹងដើរកាត់កន្លែងពួកគេមកហើយចាំមិនដើរផ្លូវផ្សេងធ្វើអីហ៎សង្ហីនាងចេះតែទ្រាំដើរកាត់កន្លែងហ្នឹងទៅទាំងនាងមិនហ៊ានដកដង្ហើមអីសោះបីតែមិនតែបន្តមកទៀតមកសង្ហីក៏បានយករឿងរ៉ាវទាំងអស់នេះមកនិយាយប្រាប់ best friend របស់នាងយ៉ាងសប្បាយដែល best friend របស់នាងគឺមានឈ្មោះថាជីវូហើយរឿងក៏បានកាត់មកពេលដែលសង្ហីនឹងរៀនចប់បាក់ឌុបតែម្ដងរៀនចប់មិនទាន់ទេម្នាក់នឹងនិយាយពីថាមករៀនផឹកយកហ្មងណាទាំងសង្ហីហើយនឹងជីវូនឹងក៏ដូចគ្នាតែហ្មងលូបានមករយៈក្រោយមកទៀតមកពេលដែលសង្ហីបានចូលទៅរៀនបន្តនៅឯសាកលវិទ្យាល័យសុងហុនម្នាក់នោះក៏បានមករៀននៅសាកលជាមួយនាងដែរតើនេះគឺជានិស័យឬមួយក៏យ៉ាងណាហើយរាល់ពេលគឺសុងហុននឹងក៏តែងតែជាអ្នកហៅនាងមុនរហូតសុងហុននឹងហើយគឺជាមនុស្សប្រុសដែលសង្ហីនឹងតែងតែលួចក្រាស់តែម្នាក់ឯងកន្លងមកនោះហើយនៅមកសាកលវិទ្យាល័យនេះបានពួកគេពីរនាក់ដែរដែលពួកគេនឹងមកពីវិទ្យាល័យដូចគ្នាអញ្ចឹងហើយក៏រាប់អានគ្នាតែម្ដងទៅហើយណាមួយសង្ហីនឹងក៏គ្មានមករាប់អាននឹងគេផងនៅក្នុងមហាវិទ្យាល័យមួយនេះហេតុនេះហើយក៏ធ្វើឲ្យសង្ហីហើយនឹងសុងហុននឹងស្និទ្ធស្នាលគ្នាកាន់តែច្រើនហើយសង្ហីលេងសុទ្ធតែយកសក់បានថាបគ្នាជាមួយនឹងសង្ហុនអញ្ចឹងហ្មងណាអូយអាស្រ័យអត់មត់ទេប៉ុន្តែយកសក់មកឡើងសាហាវហើយតែថាក្រាស់គេមកយូរនោះហើយនិយាយអញ្ចឹងសង្ហីនឹងនៅតែបន្តរាប់អានជាមួយនឹង best friend របស់នាងតារាអញ្ចឹងទោះបីជាពួកគេទាំងពីរនេះរៀននៅសាលាខុសគ្នាក៏ដោយចុះលុះពេលដែលពួកគេទាំងពីរនេះបានចេញមកពីជប់ជុំគ្នាហើយសង្ហីនាងក៏បានត្រឡប់មកផ្ទះវិញដែលនៅពេលនោះសង្ហុនក៏បានទូរស័ព្ទមកសង្ហីនាងអត់សូវចេះនិយាយជាមួយអ្នកផ្សេងប្រមាណទេភាគច្រើនទៅគឺនាងផ្ញើតែសារជាមួយគ្នាតែប៉ុណ្ណោះដោយសារតែពេលទៅសេសាទៅគឺស្រួលជាងបើពេលនិយាយវិញនាងមានអារម្មណ៍ថារស់ពីអីមកនិយាយមិនត្រូវសោះលុះមាននៅថ្ងៃមួយនោះសង្ហីនាងក៏បានប្រាប់ជីវូពីរបៀបញ៉ាយរបស់នាងគឺថាពេលណាដែលបានឃើញក្រាស់របស់នាងហើយនាងក៏ដើរកិច្ចមុខគេទៅព្រោះតែនាងខ្លាចគេដឹងថានាងចូលចិត្តគេនោះអីស្ទាយរបស់គេចេញមកឡើងប្លែកហ្មងហើយពេលដែលធ្វើអាស័យឲ្យមិនជុំគ្នាអីក៏ដោយសង្ហីនឹងអត់ហ៊ានគួយចិត្តគេទេសរុបមកគឺធ្វើយ៉ាងណាក៏ដោយកុំឲ្យគេម្នាក់នោះមកដឹងថានាងក្រាស់ទៅលើគេនាងគិតថាស្រឡាញ់គេតែម្នាក់ឯងគឺសប្បាយជាងហើយសង្ហីក៏បានប្រាប់ថាក្រាស់របស់នាងគឺជាសង្ហុននឹងដែរមានអីស្រាប់តែនៅថ្ងៃនេះជីវូក៏បានប្រាប់ទៅកាន់សង្ហីថានាងបានចាប់ចិត្តទៅលើសង្ហុនការនៅរៀនវិទ្យាល័យនឹងដូចជាមិនសូវប្រមាណទេដល់ពេលដែលពួកគេធំឡើងរៀងខ្លួនអញ្ចឹងទៅជីវូក៏ឃើញសង្ហុននឹងកាន់តែសង្ហាលើដើមអញ្ចឹងហើយនាងក៏មានចិត្តក្រាស់បារោយហើយនៅពេលនេះដែលបានដឹងថាសង្ហីហើយនឹងសង្ហុននឹងរៀននៅសាលាជាមួយគ្នាជីវូក៏បានសុំឲ្យសង្ហីនឹងជួយនាងបន្តិចមកសាកផ្ញើសារទៅគេបន្តិចទៅអីអូខេសង្ហីជួយផ្ញើទៅក៏បានដែរប៉ុន្តែនាងប្រាប់មុនឲ្យដឹងឲ្យហើយណាមិនសួរឡាបិសង្ហុននឹងតោះស្អែកអីបានរីផ្លាយតែគ្មានទេគ្រាន់តែទៅសេសាទៅភ្លាមសង្ហុននឹងក៏បានទូសាកមកផ្លែតហ្មងណាសង្ហីក៏មិនចង់បន្លាយពេលវេលាអីដែរនាងក៏បាននិយាយយកតែម្ដងថាហេចង់បន្លាយដែរដែរអត់សង្ហុនក៏បានសួរវិញហើយថៃណងម្នាក់ហ្នឹងគឺជាពីណាគេសង្ហីក៏បានតបថាខ្ញុំមានពួកម៉ាក់ម្នាក់អាខ្ញុំគិតថាពួកឯងទាំងពីរនឹងសំគ្នាប៉ុន្តែនៅក្នុងចិត្តនាងវិញនាងបានគិតថាអូយកុំឆ្លើយថាយេះអីណាកុំឆ្លើយយេះអីសោះប៉ុន្តែសង្ហុនឯណោះក៏បានតបមកវិញថាមានអីចាំមើលខ្ញុំគិតមើលសិនសង្ហីក៏បាននិយាយវិញអើបើគិតរួចរាល់ហើយចាំប្រាប់ខ្ញុំវិញផងណារួចហើយនាងក៏បានចុចបិទទូរស័ព្ទទៅហើយរឿងក៏បានកាត់មកថ្ងៃដែលសោះហ្នឹងបានបញ្ញាំអីជុំគ្នាសង្ហុនគេគឺជាមនុស្សរួសរាយខ្លាំងណាស់និយាយទៅគេគឺជាមនុស្ស extrovert ហ្មងណាពីណាគេហ្នឹងក៏គេស្គាល់ដែររាប់អានជាមួយគេឯងហ្នឹងគឺស្រួលខ្លាំងណាស់មិនដូចជាសង្ហីនឹងឡើយពេលនិយាយជាមួយគេម្ដងឡើងល្អល្អលហើយពេលនេះទៀតសោកំពុងតែផឹកស៊ីសោកសង្ហីហ្នឹងរត់តែកាលារត់មកផ្ទះមុនគេមុនឯងតែម្ដងនាងអត់សូវចេះនៅទេតែពេលមានមនុស្សច្រើនក៏អញ្ចឹងណា
ចៃដនអីសុងហូនឹងក៏បានកលែកឃើញនាងអញ្ចឹងហើយគេក៏ចង់ចេញទៅផ្ទះជាមួយនាងហ្មងទៅព្រោះអីពេលនេះគេរៀងស្វាងដែរគេអត់ចង់នៅបន្តផឹកទៀតអីអញ្ចឹងណាលុះពេលដែលពួកគេទាំងពីរនាក់បានចេញផុតពីកន្លែងញ៉ាំអីបានបន្តិចពួកគេនឹងក៏ត្រូវនាំគ្នាមកអង្គុយចាំឡានក្រុងសុងហូនៅនេះវិញក៏ស្រាប់តែចាប់ដៃសឹងហ៊ីជាប់តែម្ដងសឹងហ៊ីក៏មិនបានមាត់អីដែរបើកាន់ដៃអញ្ចឹងហើយក៏កាន់តែចោះប៉ុន្តែបេះដូងវិញឡើងចង់ផ្ទុះទៅហើយបានបន្តិចទៀតមកសឹងហូនក៏បានសួរថាតើនាងពិតជាចង់ឲ្យខ្ញុំទៅបន្លែងដេកនឹងមែនអ្ហ៎សឹងហ៊ីក៏បានតបហ្នឹងហើយហើយធៀមខ្លួនឲ្យនៅហ្នឹងសឹងហូនក៏បានសួរទៀតម្នាក់នោះស្អាតអត់សឹងហ៊ីក៏តបថានាងគឺជាមិត្តដែលស្អាតបំផុតហ្មងណាក្នុងចំណោមមិត្តរបស់ខ្ញុំមិនដែរទៅអត់សុងហូនឯងគេសុំអត់តន់ឆ្លើយទេគេក៏បានងើបមកគៀកកសឹងហ៊ីឲ្យសឹងហ៊ីនឹងជួយគ្រាគេដែរបានស្រួលបន្តិចទៅប៉ុន្តែមើលទៅដូចចង់គៀកកគេយកហ្មងណាហើយនៅទីបំផតសុងហូនក៏បានយល់ព្រមមកជួបជុំនឹងជីវូមែនពីរអ្នកគេនឹងនិយាយត្រូវគ្នាសាហាវព្រោះអីអ៊ីត្រូវើតដូចគ្នាអូហើយមួយវិញទៀតជីវូគឺជាមនុស្សក្លាហានខ្លាំងណាស់នាងហ៊ានបង្ហាញក្តីស្រឡាញ់របស់នាងតែឲ្យគេបានឃើញនាងមិនសូវជាចេះលាក់លៀមអីប្រមាណទេដោយពេលមួយនោះសុងហូនបានសួរនាងថាតើនាងចូលចិត្តផឹកដែរអត់ជីវូក៏បានតបថាខ្ញុំចូលចិត្តផឹកជាមួយនឹងមនុស្សដែលខ្ញុំចូលចិត្តម្នាក់នោះគឺសុងហុនឯងហ្នឹងនិយាយទៅឃ្លៀភីកអាប់ឡាញហ្នឹងគឺជីវូប៉ាកែខ្លាំងណាស់លុះពេលដែលពួកគេចេញមកវិញមេហ្នឹងក៏រៀងតែជាបន្តិចសុងហុនហ្នឹងក៏ចេះតែរកនឹងពាក្យសួរជីវូទៅគេបានសួរថានាងចូលចិត្តខែល្ងាចក៏ចូលចិត្តខែក្តៅជីវូហ្នឹងភីកអាប់ឡាញទីរ៉ៃនាងក៏បាននិយាយថាចូលចិត្តសុងហុនឯងហ្នឹងនិយាយពីថាជំនាញមែនតែនហ្មងហើយនៅថ្ងៃបន្តមកទៀតមកជីវូក៏បានយករឿងដែលនាងបន្លែងដែរជាមួយនឹងសុងហុនហ្នឹងយកមកប្រាប់ឲ្យសឹងហ៊ីបានដឹងទាំងអស់សឹងហ៊ីវិញនាងអង្គុយស្ដាប់ឡើងចំហមកពួកម៉ាក់របស់នាងអីក៏មានទំនុកចិត្តឲ្យខ្លះហានអីសបើម៉េះនេះអញ្ចឹងទៅនាងក៏បានសួរថាចុះបើសិនជាគេបដិសេធស្នាឯងយោឯងគិតមិនទៅជីវូក៏បានឆ្លើយថាមានមិនយើងជឿដូចតែគេតែឯងអញ្ចឹងគ្រាន់តែថាបើសិនជាយើងចូលចិត្តនរណាគេម្នាក់ហើយយើងក៏ចង់បង្ហាញឲ្យអ្នកម្ខាងទៀតនឹងបានដឹងវាគឺជារឿងសប្បាយតើពេលដែលយើងមានមនុស្សដែលយើងចូលចិត្តតោះមិនអញ្ចឹងអីសង្ហីកាន់តែតសារពួកម៉ាក់លឺដើមហ្មងណាពួកម៉ាក់នាងអីក៏ cool ម៉ែលុះដល់ពេលយប់ឡើងសង្ហីនឹងក៏ត្រូវដើរមកផ្ទះវិញតែម្នាក់ឯងនាងដើរបារាស្ដាប់ចម្រៀងបារាឲ្យមកវិញឡើងសែនព្រោះអីទៅបានដឹងថាជីវូហើយនឹងសុងហូននឹងដូចជាត្រូវគ្នាខ្លាំងណាស់ហើយខណៈពេលនឹងដែរសុងហូនក៏បានទ្រុសាក់មកនាងល្មមសង្ហីនាងធ្វើដូចជាសប្បាយអជាមួយអញ្ចឹងនាងបានសួរគេថាឬថាបានជួបពួកម៉ាក់ខ្ញុំមែនតើអីតានាងមិនដែរមានចាប់បារាមិនដែរអត់មកដែរនិយាយសប្បាយជាមួយគេណាប៉ុន្តែនៅក្នុងចិត្តវិញក៏ពងតែអន់ចិត្តជាមួយនឹងខ្លួនឯងដែលខ្លួនឯងហ្នឹងមិនខ្លាហានតតែសោះហើយរឿងក៏បានកាត់មកនៅថ្ងៃស្អែកសង្ហីនាងបានតាំងចិត្តដែរគឺនាងនឹងមិនចូលចិត្តសុងហុនទៀតឡើយដោយសារតែពេលនេះជីវូមិត្តរបស់នាងបានស្រឡាញ់ទៅលើសុងហុនណូប៉ុន្តែក្នុងចិត្តបានតែគិតអញ្ចឹងទេគ្រាន់តែបានឃើញមុខគេហើយបេះដូងឡាលាខ្សល់បានពេលនេះទៀតសោះពួកគេទាំងពីរហ្នឹងក៏ត្រូវមកជិះឡានក្រុងជាមួយគ្នាទៀតបេះដូងដែរនិយាយថាឈប់ស្រឡាញ់គេហ្នឹងឈប់លែងបានតរ៉ែលហើយយើងមើលទៅសុងហុនហ្នឹងដូចជាមានចិត្តតែឲ្យសឹងហ៊ីដែរហ្នឹងប៉ុន្តែគេមិនហ៊ានសារភាពស្នេហ៍ដូចគ្នាគ្រាន់តែថាសុងហុនហ្នឹងបង្ហាញឲ្យសឹងហ៊ីហ្នឹងបានដឹងច្រើនណាស់ដូចជាពេលឥឡូវនេះអញ្ចឹងគេជួយបានថ្ងៃឲ្យកុំឲ្យបើលើថ្ងៃហ្នឹងត្រូវមកសឹងហ៊ីតែសឹងហ៊ីវិញដូចជាមិនបានចាប់អារម្មណ៍ចំណុចទាំងអស់នេះសោះលុះពេលដែលពួកគេទាំងពីរចេញពីសាលារៀនមកសុងហុនក៏បានជួយសឹងហ៊ីនឹងត្រឡប់មកផ្ទះវិញទៀតហើយពួកគេហ្នឹងក៏ចេះតែដើរបន្លែងគ្នាអញ្ចឹងណាពីមួយថ្ងៃទៅមួយថ្ងៃសុងហុនបង្ហាញអារម្មណ៍ស្រឡាញ់តែឲ្យសឹងហ៊ីបានឃើញរហូតហើយសឹងហ៊ីនឹងអង្ការបានដឹងទៅនេះលុះមាននៅយប់មួយនោះសឹងហ៊ីក៏បានចុចไลน์ឌូរបស់សុងហុននៅក្នុង IG គ្នានេះវិញខំតែអប៉ុន្តែពេលដែលចុចមើលទៅសឹងហ៊ីនឹងអានไลน์វិញបានសឹងហ៊ីនេះចេះតែមានហ្មងណានាងខ្លាចតែគេដឹងថាខ្លួនឯងនឹងចូលចិត្តគេអូហើយមានល្ងាយមួយនោះពេលដែលសឹងហ៊ីសឹងហុនហើយនឹងពួកម៉ាក់ពីរនាក់ទៀតបានចេញមកញ៉ាំអីជាមួយគ្នាពួកម៉ាក់ហ្នឹងក៏នាំគ្នាប្រអាប់ថាពីរនាក់ហ្នឹងតាក់តងគ្នាហ្មងនេះប៉ុន្តែសឹងហ៊ីនាងក៏បានប្រកែកយ៉ាងលឿនហើយនាងក៏ធ្វើជានិយាយថានាងអត់ចូលចិត្តមនុស្សប្រុសដែលមានរូបរាងដូចជាសិស្សវិទ្យាល័យអញ្ចឹងទេហើយមិនក៏ថាឲ្យខ្លះខ្លួនឯងអញ្ចឹងណាដឹងសឹងហ៊ុនហ្នឹងគេអន់ចិត្តអត់រីឯពួកម៉ាក់សឹងហ៊ីគ្រាន់តែបានលឺថាសឹងហ៊ីនឹងនៅ single បែបនេះគេក៏ចង់ណែនាំបារម្ភម្នាក់ទៅឲ្យសឹងហ៊ីបានស្គាល់តើសឹងហ៊ីនឹងចង់បលែងដេតអីដែរអត់សឹងហ៊ុនលឺអញ្ចឹងទៅគេឡើងប្រច័ណ្ឌគេក៏បានដើរចូលទៅក្នុងបន្ទប់ទឹកបានលុះពេលដែលគេដើរចេញមកវិញសឹងហ៊ីនឹងក៏បានអូខេទៅបលែងដេតជាមួយនឹងបារម្ភនោះបារោយពួកគេនឹងថាតើបានអេតលេខទូរស័ព្ទជាមួយគ្នាទៀតណោះដល់អញ្ចឹងហើយសឹងហ៊ុនក៏បានសួរថាតើនាងនឹងទៅដេតជាមួយនឹងបារម្ភម្នាក់នោះមែនក៏អីសឹងហ៊ីគ្រាន់តែតបថាបតោមកទៀតមកពេលដែលពួកគេដើរមកផ្ទះវិញនោះក៏មានភ្លៀងធ្លាក់សុងហុនណាគេទទួលឆាត់ឲ្យទៅសឹងហ៊ីតែប៉ុណ្ណោះលុះពេលដែលពួកគេដើរដល់ផ្លូវបងបាយសុងហុនណាក៏បានឲ្យឆាត់ទៅកាន់សឹងហ៊ីតែម្ដងទៅគេដើរខ្លួនទៅទេអញ្ចឹងក៏បានដែរប៉ុន្តែសឹងហ៊ីណាក៏បានសួរថាហើយតើណាហ្នឹងឃើញរហ័ដដើរផ្លូវជាមួយគ្នាអ្ហ៎តើសុងហុនក៏បានប្រាប់វិញមានណា
តាមពិតផ្ទះខ្ញុំនៅផ្លូវមកខាងទៀតហ្នឹងតើឥឡូវទៅផ្ទះហើយតើសង្ហីហ្នឹងក៏ដើរចេញទៅមែនមកឡោះហើយសង្ហុនក៏បានទាញដៃសួរនាងប្រកាសអត់នាងទៅបន្លែងដែតហ្នឹងមែនអ្ហ៎សង្ហីក៏បានតបថាហ្នឹងហើយហើយថៃមែននៅក្នុងចិត្តរបស់សង្ហុនគេបានគិតថានាងមិនដែរឲ្យអាកាសខ្ញុំបានចូលទៅក្នុងបេះដូងរបស់នាងតើតែសោះរួចហើយពួកគេក៏បានលាគ្នាទៅផ្ទះរៀងៗខ្លួនអញ្ចឹងទៅសង្ហីនេះអត់មានដឹងតែសង្ហុនចូលចិត្តនាងមែនអេដមីនមើលហើយឡើងតឹងទ្រូងជំនួសហ្មងនេះបន្ទាប់មកសាច់រឿងក៏បានបង្ហាញពីទំនាក់ទំនងមិត្តភាពរវាងសង្ហីនិងជីវូបន្តិចពេលដែលណាត់គ្នាដើរលេងអីជីវូរត់តែកន្លែងណាដែលនៅជិតផ្ទះរបស់នាងទេសង្ហីវិញក៏មិនហ៊ានប្រកែកដែរហើយរាល់ពេលដែលជីវូនឹងមករៀងយឺតអីក៏ដោយក៏នាងមិនដែរស្ដីឲ្យដែរប៉ុន្តែមានយកមួយនោះនាងក៏បានយករឿងរ៉ាវហ្នឹងមកនិយាយប្រាប់ប្អូនព្រោះឲ្យយូរយូរទៅដូចរៀងអន់ចិត្តដែរប្អូនហ្នឹងក៏បានសួរថាហេបងឯងដែរស្ដីឲ្យពួកម៉ាបងឯងអត់ចុះសង្ហីក៏បានប្រាប់វិញអត់ផងយើងសំដែងថាយើងអត់អីហើយក៏សប្បាយជាមួយគ្នាអញ្ចឹងទៅប្អូនហ្នឹងក៏បានប្រាប់បងវិញមកពីបងឯងហ្នឹងគឺជាមនុស្សស្រួលឯគេបោកពួកម៉ាបងឯងធ្វើជាចង្វាយនាយលើបងឯងហើយសង្ហីក៏បានប្រកែកថាក្នុងមិត្តភាពគ្មានចង្វាយនាយគ្មានកូនចៅអីទេសង្ស័យមានតែប្រុសប្រុសតែដឹងមកគិតអញ្ចឹងនោះប៉ុន្តែប្អូនសង្ហីក៏បានប្រាប់ថាវាមិនសំខាន់តែលើស្រីប្រុសអីឡើយហើយបើសិនគេគឺជាសង្ហីវិញគេដឹងតែស្ដីឲ្យហើយរួចមកទៀតប្អូនសង្ហីហ្នឹងក៏បានសួរបងថាពួកម៉ាបងឯងមានដឹងអត់ចោះថាថ្ងៃសុកនេះគឺជាខួបរបស់បងឯងសង្ហីក៏បានតបថាប្រហែលជានាងដឹងតែដឹងដល់អញ្ចឹងហើយប្អូនប្រច្រឡំហ្នឹងក៏បានប្រាប់ថាបើសិនជាគាត់មិនធ្វើខួបកំណត់ឲ្យបងឯងទេបងឯងជប់រាប់អានគ្នាហ្មងទៅសង្ហីឡើងហួសចិត្តហ្មងអីក៏ធ្ងន់ធ្ងរម៉េចលុះដល់ថ្ងៃស្អែកឡើងគឺជាថ្ងៃសុកល្មមប្អូនសង្ហីហ្នឹងក៏បានសួរបងថាខួបឆ្នាំហ្នឹងបងឯងចង់បានអីគេសង្ហីសប្បាយចិត្តណាស់លើប្អូនសួរអញ្ចឹងណាប៉ុន្តែនាងក៏បានប្រាប់វិញមិនបាច់ចាំបាច់តែងអីឲ្យបងទេប្អូនកំហុយនឹងក៏បានតបថាខ្ញុំក៏មិនបានចង់តែងអីឲ្យបងឯងដែររួចហើយក៏បានរត់ចេញពីផ្ទះបាត់ប្អូនប្រុសម្នាក់នេះក៏បងគេសាហាវណាស់ដែរបន្តមកទៀតមកជីវូក៏បានបបួលសង្ហីនឹងតែញ៉ាំអីនៅល្ងាចនេះប៉ុន្តែសង្ហីនាងត្រូវធ្វើការក្រៅម៉ោងរហូតដល់ម៉ោង10យប់ឯណោះម្ល៉េះហើយជីវូនឹងគ្រាន់តែតបថាអូតបតាមម៉ាត់អញ្ចឹងឯងលូដល់ពេលល្ងាចឡើងពេលដែលសង្ហីចេញមកធ្វើការនាងក៏បានឃើញរូបថតជីវូហ្នឹងតែញ៉ាំអីជុំនឹងសង្ហុនធ្វើបងអើយបែបនេះហើយនាងក៏បានគិតថាជីវូមិនបានចង់ធ្វើខួបកំណត់អីឯនាងផងហ្នឹងជីវូគ្រាន់តែចង់រកមនុស្សមកញ៉ាំអីជាមួយសោះប៉ុន្តែបានមកសន្ទុះមកទៀតមកជីវូក៏បានវីដេអូខលមកកាន់សង្ហីតែម្ដងនាងក៏បានសួរសង្ហីម្ដងទៀតឯងចេញពីធ្វើការម៉ោងម៉ាហ្នឹងសង្ហីក៏បានតបថាចេញម៉ោង10យប់ជីវូក៏បាននិយាយវិញផ្ញើ location មកឲ្យយើងមកចង់ពួកយើងកំពុងញ៉ាំអីសុកសុកក៏នៅឃើញឯងតែម្ដងហើយពួកយើងថាចង់ទៅជួបឯងមកផ្លែនាពេលនេះដែរគឺម៉ោង 7:00 ល្ងាចហើយលុះពេលដែលសង្ហីបានផ្ញើ location តែឲ្យជីវូរួចហើយជីវូនឹងក៏សាប់តែ reply មកវិញថាអូនៅឆ្ងាយពីកន្លែងខ្ញុំណាហើយទូសាប់ខ្ញុំមកលើក៏ចិត្តអស់ថ្មទៀតនាងផ្ញើមកតែប៉ុណ្្នឹងឯងអត់មានបញ្ជាក់ថាបានមកឬក៏មិនមកទេសង្ហីនឹងចេះតែចាំអញ្ចឹងទៅអស់ពី1ម៉ោងក៏ចូល1ម៉ោងទៀតហើយនាងក៏បាននឹកទៅកាន់សម្ដីរបស់ប្អូនដែលថា best friend របស់នាងធ្វើដូចជាចង្វាយនាងមកលើនាងអីអញ្ចឹងនោះហើយពេលនេះបូករួមនឹងការអន់ចិត្តកន្លងមកផងសង្ហីក៏បានតាំងចិត្តក្លាហានផ្ញើសារទៅកាន់ជីវូថាឥឡូវឯងមកឬមកក៏មិនមកនេះយើងទូសាប់ទៅឯងក៏អញអត់ព្រមលើកទៀតនេះហ่าមិនមែនលើកទី1ទេណាឯងធ្វើតែអញ្ចឹងរហូតយើងអន់ចិត្តណាមិនត្រឹមតែប៉ុណ្្នឹងទេពេលនេះគឺម៉ោង 7:10 ទៅហើយសង្ហីនៅតែមិនឃើញពួកម៉ារបស់នាងមកទៀតនាងក៏បានរៀបចំហាងស្រួលបួសស្អាតបាតហើយក៏បាត់ហាងរៀបចំចេញទៅផ្ទះតែម្ដងទៅស្រាប់តែរំពេចនឹងដែរសង្ហុនហើយនឹង best friend របស់នាងក៏បានកាន់នំខូបនឹងចូលមក surprise នាងតែម្ដងតាមពិតពួកម៉ាក៏ចង់ surprise នឹងណាមកពីអញ្ចឹងឯងបានគេអត់ព្រម reply សារអីអញ្ចឹងនោះគេចង់ទុកឲ្យឆ្ងល់នោះអីហើយណាមួយឯងលវល់តែរៀបចំនំខេកផងពួកម៉ាក់គេស្រឡាញ់គ្នាសោះតែសង្ហីជឿសម្ដីប្អូនឡើងបៀបបានឆ្លោះគ្នាជាមួយពួកម៉ាក់បន្ទាប់ពីនោះទៀតមកពេលដែលសង្ហីបានទៅឡាំមកដល់ផ្ទះវិញពេលដែលនាងអង្គុយបើក IG លេងនោះនាងក៏បានឃើញរូបជីវូផុសជាមួយនឹងសង្ហុនអញ្ចឹងទៅនាងក៏គិតថាពីរនាក់ហ្នឹងស្រឡាញ់គ្នាជាផ្លូវការមែនឬមកក៏អីណោះខណៈពេលហ្នឹងដែរយុនហុនក៏បានទ្រុសាក់មកនាងដែរយុនហុនហ្នឹងគឺជាឈ្មោះបារម្ភម្នាក់ដែលសង្ហីនឹងត្រូវបលែងដែរជាមួយយគេទូសាក់មកហ្នឹងចង់ស្ដាប់សម្លេងគ្នាហើយព្រោះអីថ្ងៃស្អែកនេះពួកគេត្រូវជួបគ្នាផងលោដាថ្ងៃស្អែកបានចូលមកដល់ពួកគេទាំងពីរនាក់ហ្នឹងក៏បានណាត់ជួបគ្នារួចហើយក៏ញ៉ាំអីជាមួយគ្នាបន្តិចបន្តួចហើយក៏ចូលទៅច្រៀងខារ៉ាអូខេលេងអីអញ្ចឹងណាគ្រាន់តែជួបគ្នាថ្ងៃដំបូងក្លាហានណាស់ណែយុនហូនហ្នឹងហ៊ានកាន់ដៃសង្ហីទៀតហើយការដេតមួយនេះចាំមិនទាន់ស្រួលបួលផងសង្ហូនណែនោះក៏បានទ្រូសាប់សួរសង្ហីផែនហ្មងណាសង្ហីហ្នឹងរាយការណ៍អស់មកថ្ងៃមីហ្នឹងធ្វើស្អីគេខ្លះហើយនិយាយស្អីគេខ្លះហាសង្ហីក៏បានលាក់ដែរនាងក៏បាននិយាយប្រាប់តាមត្រង់អញ្ចឹងទៅហើយសាច់រឿងក៏បានកាត់មកថ្ងៃគ្រីស្មាស់មិត្តភ័ក្ដិទាំង3នាក់នេះក៏បានធ្វើអីញ៉ាំជុំគ្នាបន្តិចបន្តួចនៅផ្ទះរបស់ជីវូកំឡុងពេលដែលពួកគេកំពុងតែផឹកស៊ីនឹងដែរសង្ហីចេះតែអង្គុយមើលព
ួកម៉ាក់នោះស្វិតជាមួយគ្នារហូតហើយបើតាមយើងមើលទៅជីវួរគឺជាអ្នកព្យាយាមមកស្និទ្ធស្នាលគ្នាជាមួយនឹងសុងហុននឹងហ្មងណាសុងហុនវិញគេដូចជាធម្មតាធម្មតាលុះពេលដែលពួកគេទាំងអស់គ្នានឹងស៊ីផឹករួចហើយសឹងហេហើយនឹងសុងហុនក៏បានចេញមកផ្ទះវិញជាមួយគ្នាអុយពីអ្នកគេនឹងឈ្មោះឡើងសរៀងគ្នាហ្មងអេតមានហៅឡើងចង់ច្រឡំនៅតាមផ្លូវដែលពួកគេទាំងពីរអ្នកដើរមកផ្ទះនោះសឹងហេក៏បានសួរថាជីវួរចូលចិត្តសុងហុនអាយណាហើយសុងហុនអាយមើលអត់ដឹងទេហ៎សឹងហុនក៏បាននិយាយវិញខ្ញុំមកដឹងថាគួរតែតាក់តងជាមួយនាងឬមួយក៏អត់ទេសឹងហេក៏បានសួរវិញយ៉ាងលឿនអីមិនបានចឹងសឹងហុនក៏បានតបថាខ្ញុំខ្លាចថានាងឈឺចាំដល់អញ្ចឹងសឹងហេក៏បានប្រាប់វិញសឹងហូនហ្នឹងអត់មានអីពួកម៉ារបស់នាងឈឺចាំអីទេណាបន្តមកទៀតមកពួកគេនឹងមិនតន់ទៅផ្ទះវិញភ្លាមទេដោយសឹងហេបានបបួលសឹងហុនមកមើលឆ្មាជាមួយគ្នាពេលហ្នឹងដែរយើងក៏បានឃើញសឹងហុនហ្នឹងនៅតែយកចិត្តទុកដាក់មកកាន់សឹងហេតារ៉ាដោយមេនៅពេលនេះចាប់ផ្ដើមកាន់តែតិចទៅតិចទៅសឹងហុនក៏បានយកប្រដាប់កម្ដៅដៃហ្នឹងយកមកឲ្យសឹងហេកាន់រួចហើយពួកគេក៏បានកាន់ជាមួយគ្នាតែម្ដងមិនត្រឹមតែប៉ុណ្្នឹងទេសឹងហុនហ្នឹងក៏បានយកប្រដាប់ហ្នឹងមកដាក់នៅលើតិចឲ្យនាងផងអីផងនិយាយពីថាយកចិត្តទុកដាក់ដូចសង្សារគ្នាអញ្ចឹងម្ល៉េះហើយសឹងហេក៏ចាប់ផ្ដើមចេះឆ្ងល់ហើយថាតើសឹងហុនហ្នឹងក៏ប៉ុន្តែគិតអីមកកាន់នាងលុះនៅថ្ងៃបន្តមកទៀតមកពេលដែលជីវូហើយនឹងសឹងហេបានណាត់ជួបគ្នាតែពីរនាក់នោះជីវូនាងខំផុសស្តូរីដើម្បីឲ្យសឹងហុនហ្នឹងចាប់អារម្មណ៍ចូលមើលប៉ុន្តែសឹងហុនហ្នឹងមិនទាំងចូលមើលអីសោះហ្មងម្ល៉េះហើយនាងក៏បានសាក់យកទូរស័ព្ទរបស់សឹងហេហ្នឹងមកថតរូបឲ្យតំណងបន្តិចថតរបៀបថាកំពុងតែដេតគ្នាអីអញ្ចឹងណារួចហើយក៏សាក់ផុសស្តូរីមួយមើលមានអីសឹងហុនហ្នឹងចូលមើលឡើងលឿនហ្មងណាមិនត្រឹមតែចូលមើលទេគេក៏បានសួរទៀតហើយនៅជាមួយពីណាគេហ្នឹងសឹងហេឯណាពេលបានឃើញបែបនេះនាងក៏បាននិយាយថាអូយសង្ស័យតែអប៉ៈហ្នឹងចង់កោយើងហ្មងអប៉ៈហ្នឹងចូលចិត្តអញ្ញែអញ្ញៃមួយយើងណាតួជាអញ្ចឹងក៏ដោយជីវូហ្នឹងក៏បានសាហាវឲ្យសឹងហុនមកញ៉ាំអីជាមួយពួកនាងមើលមានអីសឹងហុនហ្នឹងក៏ពិតជាមកមែនទាំងដែរប្រហែលថ្ងៃកន្លងមកនេះមិនអើពើជាមួយនឹងជីវូទាល់តែសោះហើយកំឡុងពេលដែលពួកគេកំពុងតែញ៉ាំអីហ្នឹងដែរសឹងហ៊ីហ្នឹងក៏ធ្វើជាដើរទៅបន្ទប់ទឹកដែលនាងចង់ទុកឱកាសឲ្យពួកម៉ាក់បាននៅជាមួយគ្នាតែពីរនាក់អីអញ្ចឹងណាប៉ុន្តែទាំងអស់នេះក៏កាន់តែធ្វើឲ្យជីវូហ្នឹងយល់កាន់តែច្បាស់ថែមទៀតថាសឹងហុនហ្នឹងបានចូលចិត្តនាងឡើយដោយពេលដែលយុនហុនបានទូរស័ព្ទមកកាន់សឹងហ៊ីសឹងហុនហ្នឹងស្ាប់តែជួយបិទចំនួនរួយហើយគេក៏ធ្វើលេសជាច្រឡំទូរស័ព្ទគេច្រឡំថាទូរស័ព្ទនឹងបោះខ្លួនឯងអីអញ្ចឹងណារួយហើយគេក៏បានរត់ទូរស័ព្ទរបស់ខ្លួនឯងវិញម្ដងមើលគេច្រឡំដែរថាគេຕົកនៅណាឯនេះជីវូនាងក៏បានជួយទូរស័ព្ទប្រើឲ្យទៅរួយហើយជីវូក៏បានឃើញតែសឹងហុនហ្នឹងសេវឈ្មោះរបស់នាងថាឈរជីវូទាំងដែលធៀបប៉ុតនាងមានឈ្មោះថាផាកជីវូអន្តើជាបន្តមកទៀតពេលដែលសឹងហ៊ីបានត្រឡប់មកពីបន្ទប់ទឹកវិញជីវូចាប់អារម្មណ៍ឃើញតែសឹងហុនហ្នឹងចាប់អារម្មណ៍ជុំនឹងសឹងហ៊ីឲ្យសោះដល់ពេលដែលសឹងហ៊ីចង់ទៅផ្ទះមុនអីហ្នឹងក៏ចង់ទៅជាមួយទៀតគ្នាណេះខំទៅផ្ទះមុនដើម្បីទុកឲ្យពីរនាក់ហ្នឹងមានឱកាសនៅជាមួយគ្នាប៉ុន្តែអ្វីដែលសំខាន់នោះយុនហុនក៏ជាអ្នកមកទទួលសឹងហ៊ីនឹងត្រឡប់ទៅផ្ទះវិញបន្លោះហើយសឹងហុនក៏បានមកផ្ទះជុំនឹងជីវូទៅជីវូនាងក៏បានដកចិត្តស្រឡាញ់ពីសឹងហុនហ្នឹងហ្មងទៅដោយនាងបានសម្រេចចិត្តរាប់អានគ្នាជាមួយធម្មតាមកវិញឥឡូវយើងងាកមកមើលយុនហុនបន្តិចនៅសុកសុកមកថាទពកូនស្រីគេហ្មងរួយហើយក៏សុំសឹងហ៊ីនឹងធ្វើជាសង្សារជាមួយគេសឹងហ៊ីវិញគឺជាមនុស្សដែលមិនចេះប្រកែកជាមួយគេច្រើនឡើយដល់អញ្ចឹងហើយពួកគេទាំងពីរនឹងក៏បានធ្វើសង្សារគ្នាបានជាសង្សារនឹងគ្នាទាំងដែលសឹងហ៊ីនឹងគ្មានចិត្តចូលចិត្តគេអីសូម្បីតែមិនតាច់លុះនៅពេលល្ងាចបន្តមកទៀតសឹងហ៊ីនឹងក៏ត្រូវដេកជាមួយនឹងយុនហុនសាជាថ្មីហើយសានេះសេះតែមកចង់ថាមកនាងអីណានៅអត់បានទេសឹងហ៊ីនឹងសុំទៅផ្ទះវិញហើយរួយហើយនាងក៏បានសុំបាយគ្នាជាមួយនឹងយុនហុនឲ្យយប់នេះតែម្ដងនាងមិនចង់តាក់ទងមនុស្សដែលនាងមិនស្រឡាញ់អញ្ចឹងទេព្រោះអីវាគ្មានក្តីសុខផ្លូវចិត្តអីបន្តិចសោះសរុបមកយុនហុនហើយនឹងសឹងហ៊ីធ្វើសង្សារគ្នាបាន3ថ្ងៃឯកូនរួយហើយក៏បាយគ្នាតែម្ដងលោបានមករយៈក្រោយមកទៀតមកសឹងហ៊ីក៏សាក់ណាត់សុងហុនទៅមើលកូនជាមួយគ្នាម្ដងមើលគេលោថាពេលនោះអាចធ្វើឲ្យនាងមានភាពក្លាហានសារភាពស្នេហ៍ចំពោះគេអីអញ្ចឹងទៅតែគ្មានទេទាំងអស់គ្នាអើយពេលដែលកំពុងតែមើលកូនសុកសុកនោះសឹងហ៊ីនាងចង់ឲ្យសឹងហុននឹងកាន់ដៃនាងប៉ុន្តែនាងមិននិយាយចេញអញ្ចឹងណានាងបែរជានិយាយចេញថាខ្ញុំចង់ទៅលាងដៃចេញហើយតែគ្នា introvert គឺឲ្យអាណិតដៃហ្នឹងណាលុះពេលដែលពួកគេចេញមកពីមើលកូនមកពួកគេហ្នឹងក៏បានបញ្ញាំអីបន្តជាមួយគ្នាទៀតហើយពួកគេក៏បានដឹងរៀងៗខ្លួនថាសឹងហុនហើយនឹងជីវូហ្នឹងរាប់អានគ្នាជាធម្មតារីឯសឹងហ៊ីវិញក៏បានបែកគ្នាជាមួយនឹងសង្សាយតើបើជាយ៉ាងនេះក្តីក៏ម្នាក់ហ្នឹងនៅតែមិនហ៊ាននិយាយប្រាប់ពីបេះដូងរបស់ខ្លួនឯងតរ៉ែលប៉ុន្តែមាននាយកមួយនោះពេលដែលសឹងហ៊ីហ្នឹងផឹករៀងស្វឹងសឿងសឿងនាងក៏បានមកចិត្តកន្លែងដែលសឹងហុនកំពុងតែនៅប៉ុន្តែនាងបានទៅចិត្តគេណារួយហើយនាងក៏បានអង្គុយស្រែកតែម្នាក់ឯងថាសឹងហុនណាឮអត់ហ្នឹងហើយមិនបានអត់ដឹងពីអារម្មណ៍របស់ញោមអញ្ចឹងសួរគេហើយបានតែមិននឹកឃើញគឺមកពីខ្លួននាងមិនដែរប្រាប់គេផងហ្នឹងម្ល៉េះហើយតើឲ្យគេដឹងបានយ៉ាងម៉េចសឹងហ៊ីក៏បានតាំងចិត្តទ្រូសាប់ទៅកាន់សុងហុនហើយពេលហ្នឹងតម្រាំតែនិយាយគ្នាចាញ់ឡើងមកសទូឯណោះសំណាងហើយចេះសុងហុនហ្នឹងនៅទ្រាំស្ដាំហើយសឹងហ៊ីក៏បាននិយាយថា
ញោមម៉ាញោមមានរឿងមួយចង់និយាយប្រាប់សឹងហ៊ុនក៏បាននិយាយវិញរឿងអីគេបើចង់និយាយក៏និយាយមកសឹងហ៊ីគេដាច់ចិត្តនិយាយពីបេះដូងខ្លួនឯងមែនតើណៃនាងបាននិយាយថាសឹងហ៊ុនណាតាមពិតទៅញោមចូលចិត្តសឹងហ៊ុនឯងសឹងហ៊ុនឯងអត់បានដឹងទេត្រូវអត់ពាក្យមកឃ្លានេះក៏បានធ្វើឲ្យពួកគេទាំងពីរនាក់នោះស្ងាត់មាត់ដូចគ្នាតែម្ដងរួយមកទៀតមកទៅសឹងហ៊ុននឹងសួរថាឥឡូវនាងនៅណាហ្នឹងសួរអញ្ចឹងហើយគេក៏បានចេញមករកនាងភ្លាមមករំពេចដោយសារតែពួកគេទាំងពីរនេះនៅជិតគ្នាដែរអូពេលដែលបានជួបគ្នាហើយសឹងហ៊ីក៏បានសួរថាថៃបាននៅសុកសុកចង់ជួបខ្ញុំអញ្ចឹងសឹងហ៊ុនណាគេក៏បានប្រាប់ពីចិត្តរបស់គេដែរទៅគឺព្រោះតែខ្ញុំក៏ចូលចិត្តនាងដូចគ្នាសឹងហ៊ីនាងរំភើបខ្លាំងមែនតើតើទាំងអស់នេះមិនមែនជាការយល់សប់ណាអីពួកគេទាំងពីរនេះក៏បានអោបគ្នាទាំងក្តីរំភើបទីបំផុតទៅក៏បានសារភាពពាក្យចេញពីចិត្តរៀងៗខ្លួនឯងតើនេះតាំងពីពេលហ្នឹងមកទំនាក់ទំនងពួកគេគឺលែងជាមិត្តធម្មតាទៀតហើយប៉ុន្តែគឺជាសង្សារនឹងគ្នាជំនួសវិញពេលថ្ងៃឡើងហ្នឹងក៏ដើរលេងជាមួយគ្នាលុះដល់ពេលយប់ឡើងពួកគេហ្នឹងក៏និយាយទូរស័ព្ទជាមួយគ្នាទាល់តែយប់ជ្រៅទៀតសូម្បីតែថ្ងៃដែលពួកគេត្រូវទៅរៀនសូត្រក៏ដោយពួកគេរៀននៅសាលាជាមួយគ្នាបែបនេះហើយក៏បានជួបគ្នារាល់ថ្ងៃតែម្ដងលុះមាននៅយប់មួយនោះពេលដែលពួកគេទាំងពីរនាក់ហ្នឹងចេញមកពីញ៉ាំអីជាមួយគ្នាមកសង្ហីហ្នឹងស្រាប់តែសន្លឹងមុខសង្ហុនមកដាក់ភ្នែកទេអញ្ចឹងទៅក៏ធ្វើឲ្យសង្ហុនហ្នឹងគិតថានាងចង់ថាប់ញោមតែដឹងនេះរីឯសង្ហីក៏បាននិយាយថាស្ងៀមកុំរើបន្ទាប់មកក៏ទះមុខគេផាច់មោះខាមមុខនោះអីអញ្ចឹងហើយនាងក៏ជួយទះឲ្យឡើងសាំហ្មងណាស្មានតែថាចង់ថាប់កូនប្រុសគេអន្តាជាបន្តមកទៀតមកពួកគេទាំងពីរនាក់ហ្នឹងក៏បានមកមើលកូននៅផ្ទះជាមួយគ្នាម្ដងហើយមើលរឿងហ្នឹងគ្មានបានយល់អីទេព្រោះអីពេលដែលមើលយូរៗទៅសង្ហោណាក៏បានងាកមកថាប់សង្ហីសរុបមកស្នេហាពួកគេគឺដើរទៅមុខយ៉ាងរលូនគឺជាស្នេហារវាងអ៊ីត្រូវឺតហើយនិងអ៊ីនត្រូវឺតដូច្នេះហើយរឿងមួយនេះក៏បានមកដល់ទីបញ្ចប់ត្រឹមតែប៉ុណ្្នឹងឯងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាណាមុននឹងបញ្ចប់វីដេអូអេមីនសូមអរគុណទៅកាន់ Fan 2នាក់ដែលបាន Support Admin អ្នកទី1គាត់មានឈ្មោះផលតារាគាត់បានតែសេថា Admin សូមចេញរឿង BL ឈុតមួយមក Admin អត់ទាន់ហ៊ានសន្យាទេណាចំណែកឯអ្នកទី2គាត់មានឈ្មោះគីមស្រីអេមីនអរគុណអ្នកទាំងពីរច្រើនមែនតើដែលបាន Support Admin ហើយ Admin ក៏សូមអរគុណទៅកាន់ Fan ផ្សេងៗទៀតរបស់អេមីនផងដែរអូខេរងចាំជួបជាមួយអ្នកមេថានីម្ដងទៀតនៅវីដេអូក្រោយខាន់សាមីដាអញ្ញោ